ប្រជុំរឿងព្រេងខ្មែររឿងដើមកងកាងនិងឈើទាលតាមបុរាណបានដំណាលតៗមកថាកាលពីដើមឡើយដើមកងកាងជាឈើមួយពួកដុះនៅតែលើភ្នំនិងជើងភ្នំចំណែកដើមឈើទាលទាំងឡាយដុះនៅតែក្បែរមាត់ប្រែកមាត់ស្ទឹងនិងមាត់អូរម្ល៉េះហើយតែដូររដូវទឹកជន់កាលណា គឺតែងហូរច្រោះរលើងរលំដើមឈើទាលនោះនោះស្លាប់អន់រាយអស់ ដើមឈើទាលទាំងឡាយកាលបើបានសេចក្តីលំបាកវេទនាសឹងរាល់ឆ្នាំយ៉ាងនេះក៏ជំនុំគ្នាថា ពួកយើងនឹងនៅទ្រាំទ្រួដុះលើដីទំនាបយ៉ាងនេះតទៅទៀតពុំបានបើដូច្នេះយើងត្រូវនាំគ្នាទៅនិយាយនឹងដើមកងកាងឲ្យមកដុះនៅលើដីមានសភាពដូច្នេះវិញម្ដងត្បិតដើមកងកាងមានឫសច្រើនប្រកាសជាអាចទប់ទល់នឹងទឹកដីដូច្នេះបានលុះជំនុំគ្នាព្រមព្រៀងហើយពពួកដើមឈើទាលទាំងឡាយបានចូលទៅនិយាយនឹងដើមកងកាងដោយបានជំនុំគ្នាមក មុនដំបូងដើមកងកាងប្រកែកតែដើមឈើទាលអង្វរថាបើអ្នកព្រមបដូរទៅដុះនៅកន្លែងយើងយើងរាល់គ្នានឹងតបឧបការគុណអ្នករាល់ឆ្នាំដរាបទៅគឺក្នុងមួយឆ្នាំឆ្នាំយើងទាំងអស់គ្នានឹងកោសក់បួសជូនម្ដងឯដើមកងកាងកាលបើលឺដើមឈើទាលអង្វរដូច្នោះហើយក៏ព្រមបដូរចុះមកដុះនៅតាមមាត់ប្រែកមាត់ស្ទឹងមាត់អូរតាមដើមឈើទាលសងរហូតមកឯដើមឈើទាលក៏នាំគ្នាឡើងទៅលើកំពូលភ្នំនិងជើងភ្នំវិញ ព្រោះហេតុដូច្នេះបានជាសពថ្ងៃនេះនៅលើភ្នំនិងតាមជើងភ្នំនានាគេឃើញមានច្រើនតែដើមឈើទាលដុះទៅវិញចំណែកឯដើមកងកាងគេឃើញដុះនៅតែតាមមាត់ប្រែកមាត់ស្ទឹងមាត់អូរនិងមាត់សមុទ្រជាដរាបមកម្យ៉ាងទៀតសពថ្ងៃនេះគេតែងសង្កេតឃើញដើមឈើទាលជំរុះស្លឹកអស់រលីងគ្រឿងមួយឆ្នាំម្ដងគឺបួសជូនដើមកងកាងនោះឯង ចម្លែកដើមកងកាងកាលបើបានដុះនៅតាមមាត់ប្រែកមាត់ស្ទឹងនិងមាត់អូរមាត់សមុទ្រកាលណា តែងតែលុបចាយចងកូនក្រមុំដើមខ្លាំងពាក់រៀងរាល់យប់បានជានាងខ្លាំពាក់ខឹងយកឈើទៅបោះចម្រងពីសពេញគឺដើមខ្លាំពូនេះឯងដើម្បីមិនឲ្យកងកាងចូលទៅលុបលួចចាយចងកូនក្រមុំខ្លួនបានឯចំណែកដើមកងកាងកាលបើត្រួយខ្លាំពាក់បោះចម្រងមិនឲ្យចូលចប់ដូច្នោះហើយក៏តាំងបោះស្ពានឆ្លងកាត់ចម្រងនោះទៅទៀតព្រោះហេតុដូច្នោះឯងបានជាសពថ្ងៃនេះមានដើមកងកាងដុះនៅទីណា គេតែងឃើញមានដើមខ្លាំពាក់និងខ្លាំពូដុះនៅទីនោះជាដរាបហើយ ដើមខ្លាំពូដែលដុះឡើងនោះបើក្រឡេកមើលទៅឃើញវិស័យដូចជាចម្រងមែនមែនដោយហាត់នុមូលហើយស្រួចស្រួចជ្រងច្រាងជាជួរបីដូចគេដាំចំណែកឯដើមកងកាងសទៀតក៏មានរឹសវែងវែងធំធំចាក់ស្រេចទៅក្នុងដីក្នុងទឹកជាច្រើនច្រើនជាងម៉ែកទៅទៀតតម្រៀបគ្នាជាជួរមើលទៅវិស័យដូចជាស្ពានពិតពិតៗហើយបើទោះជាទឹករលកឬចំនួនហូរច្រោះខ្លាំងយ៉ាងណាយ៉ាងណាក៏មិនអាចរលឿងរលំបានឡើយ។